ហើយនេះយើងនឹងបំបន្តលំហាត់តទៅទៅនឹងជាសម្រាប់ត្រៀមប្រឡងគ្រូសម្រាប់ដល់បន្តទៀតហើយតោះឥឡូវយើងមើលលំហាត់នេះតអស់គ្នាគឺជាយើងគណនាផបបោកអេអិនគឺស្មើនឹង 1 លើ 10 បោកឲ្យ 2 នៅលើ 10 សេគុន 3 បាទបោកចុចចុចចុចបោករហូតដល់អិននៅលើ 11 តោះឥឡូវយើងមើលអំពីរបៀបនៃការដោះស្រាយទាំងអស់គ្នាបាទអញ្ចឹងដំណោះស្រាយបាទយើងអាចសរសេរមកថាគណនាផបោក SN បាទអញ្ចឹងគេមានបាទភាគយករបស់យើងនេះ1 2 3រហូតដល់អិននេះគឺជាស្វីតនប៉ុនបាទជាស្វីតនប៉ុនដែលមានផសងរួម D ស្មើនឹង1ហើយមួយទៀតគឺ1លើ10 1លើ10ការ៉េ1លើ10សេគុន3រហូតដល់1លើ10សេគុនអានគឺជាស្វីតធរនិមិត្តបាទដែលមានរេសុងគុយគឺស្មើនឹង1លើ10អូខេអញ្ចឹងនោះគេបានបាទបែបនេះគឺ SN របស់យើងគឺយើងសរសេរមកវិញតាក៏ប៉ុន្តែចំពោះតំណងទី1ហ្នឹងគឺយើងគុណអង្គទាំងពីរនឹង1នៅលើ10នេះបាទគុណ1នៅលើ10វាទៅជាបាន1នៅលើ10គុណឲ្យ SN គឺស្មើនឹង1នៅលើ10ការ៉េបូកឲ្យ2នៅលើ10ការ៉េបូកឲ្យ3នៅលើ10សេគុន4បូករហូតដល់អង្គនៅលើ10សេគុនអង្គបូកបូក1យើងកំណត់តំណងនេះថាជាតំណងទី2បាទតំណងទី2តំណងទី2អូខេអញ្ចឹងយើងយកតំណងទី1ដកនឹងតំណងទី2អស់នឹងអស់មកបាទគឺយើងដកទៅគឺយើងបានចេញទៅជាបែបនេះគឺទៅជា SN ដកឲ្យ1នៅលើ10គុណនឹង SN ស្មើឲ្យ1នៅលើ10បូកឲ្យ1លើ10ការ៉េបូកឲ្យ1លើ10សេគុន3បូករហូតដល់1នៅលើ10សេគុន N ដកឲ្យ N នៅលើ10សេគុន N បូក1ដល់ពេលដែលយើងទាញបានបែបនេះហើយគឺយើងចាប់ដើមបាទទីរក SN មកបាទយើងអាចទាញបានបែបនេះបាទគឺយើងតម្រូវគឺបាយហើយយើងដកមកគឺជាបាន9នៅលើ10គុណឲ្យ SN ស្មើនឹងអានេះគឺជាផលបូកនៃ Sweet Tournament របស់គ្នាបាទណាទី11អញ្ចឹងគឺស្មើនឹង1នៅលើ10គុណឲ្យ1ដកឲ្យ1នៅលើ10សេគុន N នៅលើ1ដកឲ្យ1នៅលើ10ដកឲ្យ N នៅលើ10សេគុន N បូក1អញ្ចឹងគេបានបាទយើងគុណឲ្យទូទាត់មកគឺបានទៅជា1លើ9កតាយ1ដកឲ្យ1នៅលើ10សេគុន N ដកឲ្យ N នៅលើ10សេគុន N បូក1អូខេអញ្ចឹងយើងទីបន្តិចទៀតមកបាទនាំឲ្យគេទីបាន SN គឺស្មើនឹង10នៅលើ81កតាយ1ដកឲ្យ1នៅលើ10សេគុន N ដកឲ្យ N នៅលើ10សេគុន N បូក1អញ្ចឹងយើងអាចសរុបចម្លើយមកថាដូចនេះបាទផលបូករបស់យើង SN គឺស្មើនឹង10នៅលើ81បាទគុណឲ្យ1ដកឲ្យ1នៅលើ10សេគុន N ដោយ N នៅលើ10សេគុន N បូក1នេះគឺជាដំណោះស្រាយនៃលំហាត់មួយនេះហើយមួយវិញទៀតបើសិនជាអ្នកនរគ្នាមាននៅចំណោះត្រង់ចំណុចណាអាចខមមិននៅខាងក្រោមវីដេអូអូខេអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមជូនពរអ្នកនរគ្នាទទួលបាននៅសុខភាពល្អក៏ដូចជាជោគជ័យក្នុងការប្រឡងនៅពេលកមុខសូមអរគុណនិងសូមជម្រាបលា